Song group chum rep so pray mat dai nayom tam dan sdap poramien tam banai songkom YouTube teng ok khnie tngai ni channel khnyom bat som chun poramien thmey muay pya pon chmuay ning munu 4 neak pet che thlam thom men hien yok chmua thnak dak nom PM leu phtey protes tveu reung baep ni mun ning chien to da nei ka rai rap prap poramien lomat chun ompu meing bong bon som meta complete subscribe ning like dambei totu ban nei chamneh dang ning poramien thmey thmey pi channel khnyom bat មកយើងចាប់ផ្ដើមនឹងមើលព័ត៌មានរបស់យើងវិញរាជធានីភ្នំពេញសេចក្តីរាយការណ៍បានឲ្យដឹងថាតុលាការយោធាកាលពីថ្ងៃទី26មិថុនាបានសម្រេចឃុំខ្លួនជនជាប់សង្ស័យ6នាក់ពាក់ព័ន្ធថាបានដើរប្រមូលមនុស្សឲ្យចូលធ្វើកងរាជអាវុធហត្ថដោយខុសច្បាប់ជនសង្ស័យ6នាក់នោះរួមមានមួយឈ្មោះចាក់សៀងលីភេទប្រុសអាយុ 61 ឆ្នាំ តាំងខ្លួនជានាយឧត្តមសេនីយ៍បាទតាំងខ្លួនជាឧត្តមសេនីយ៍ត្រី2ឈ្មោះអ៊ូផាលីភេទប្រុសអាយុ47ឆ្នាំតាំងខ្លួនជាវិរៈសេនីយ៍ឯក3ឈ្មោះចិនសំរងភេទប្រុសអាយុ42ឆ្នាំតាំងខ្លួនជាវិរៈសេនីយ៍តោ4ឈ្មោះគុំសំណាងភេទប្រុសអាយុ40ឆ្នាំតាំងខ្លួនជាវិរៈសេនីយ៍តោ5ឈ្មោះឡៅប៉ោខៀងភេទប្រុសអាយុ47ឆ្នាំតាំងខ្លួនជាវិរៈសណៃតោនិង6ឈ្មោះជ្រឹងវិរៈភេទប្រុសអាយុ39ឆ្នាំតាំងខ្លួនជាវិរៈសណៃត្រីតើតើនឹងការឃុំខ្លួនជនសង្ស័យទាំង6អ្នកខាងលើនោះត្រូវបានមន្ត្រីជំនាញបាទត្រូវបានមន្ត្រីជាន់ខ្ពស់នៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសឲ្យដឹងថាថ្មីថ្មីនេះជនសង្ស័យបានប្រើឧបាយកលទុច្ចរិតយកឈ្មោះលោកនាយឧត្តមសេនីយ៍ឯកវងពិសេសវងពិសែនមេបញ្ជាការរងនិងជានាយសេនាធិការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដើរប្រមូលមនុស្សឲ្យចូលធ្វើកម្លាំងបាកងកម្លាំងរាជអាវុធហត្ថខុសច្បាប់នៅថ្ងៃទី19ខែមិថុនាឆ្នាំ2018បន្ទាប់ពីបានទទួលព័ត៌មានពីប្រជាពលរដ្ឋថាមានជនល្មើសមួយក្រុមឈ្មោះយកឈ្មោះអ្នកដឹកនាំកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលជ្រើសរើសមនុស្សឲ្យធ្វើជាមន្ត្រីកងរាជអាវុធហត្ថបន្ទាប់មកលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយោធាយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការរងបាទជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានបញ្ជាបាទបានបញ្ជាឲ្យអ្នកជំនាញស្នងការយុតិធម៌ចុះធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដោយមានការសហការជាមួយនឹងកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញក្រោយការដឹកនាំសម្របសម្រួលដោយលោកនាយឧត្តមសេនីយ៍តូម៉ែនហុងព្រះរាជអាជ្ញារងអមតុលាការយោធាបានដឹកនាំកម្លាំងជំនាញចុះធ្វើការឡោមព័ទ្ធលំនៅឋានមួយកន្លែងផ្ទះលេខ89 B ផ្លូវលេខបាទផ្លូវ204សង្កាត់ទឹកល្អក3ខណ្ឌទួលគោករាជធានីភ្នំពេញដើម្បីត្រួតពិនិត្យជាលទ្ធផលបានធ្វើការឃាត់ខ្លួនជនសង្ស័យ6នាក់ដូចមានឈ្មោះខាងលើនិងបានចាប់យកវត្ថុតាងពាក់ព័ន្ធបាត់ល្មើសដូចជា1ឯកសន្តានកងរាជអាវុធហត្ថចំនួន24កំភ្លេ2សាធនៈវរៈសណីចំនួន13គូ3មេដៃការងារចំនួន13គ្រឿង4សិញ្ញរូបស្វាចំនួន15គ្រឿង5សិញ្ញអាបាសិញ្ញអកចំនួន16គ្រឿង6សិញ្ញកងរាជអាវុធហត្ថចំនួន10គូ7ស្លាកឈ្មោះចំនួន7ស្លាក8ម៉ាស៊ីន print 1គ្រឿងកុំព្យូទ័រ1គ្រឿងនិងត្រាឈ្មោះនិងត្រាផ្សេងៗចំនួន11ត្រានិង10ម៉ូតូចំនួន3គ្រឿងក្រោយពីខាត់ខ្លួនជនសង្ស័យបានសារភាពថាពួកគេពិតជាមានគោលដៅទុច្ចរិតបានយកឈ្មោះឋានៈដឹកនាំកងរាជអាវុធហត្ថខាងលើផ្ទៃប្រទេសដែលជ្រើសរើសមនុស្សឲ្យចូលបម្រើកងរាជអាវុធហត្ថដោយខុសច្បាប់ពិតប្រាកដមែនយោងតាមសំណើនឹងវត្ថុតាងចាប់យកជាក់ស្ដែងពាក់ព័ន្ធនឹងបទល្មើសដល់អង្គភាពកងរាជអាវុធហត្ថលើផ្ទៃប្រទេសនោះហើយទើបបានជាកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថ
ก็สร้างสำนมเรื่องบรรจุนจนสงสัยเตอร์ตลากาโยเทียดับไม่คงครูนดับปนตนีเกียตตามนิเตวิธีบาดูจีนในปอร์ตเมนลมอัดอีเมนปนนังดับไม่ตัวบานในปอร์ตเมนทำไมบนไทม์เทียส่งสับสครับหนึ่งไลน์ชาแนลยังขย่มส่งออกก้นหนึ่งส่งกรุบเลีย